ថ្ងៃហ្នឹងចង់ញ៉ាំបាយស្រូបអញ្ចឹងពួកខ្ញុំបានធ្វើបាយស្រូបខ្លួនឯងហ្មងទៅដោយសារល្ងាចអត់ដឹងទៅណាទេអញ្ចឹងលើធ្វើខ្លួនឯងមានជ្រក់មានជាមួយសាច់ជ្រូកចៀនពងទាហើយទឹកត្រីកោះកុងបន្ទាប់ពីយើងដួសបាយសដាក់ចានហើយយើងលាបជាមួយនឹងទឹកខ្លាញ់របស់យើងចូលហើយទឹកខ្លាញ់គឺខ្ញុំចូលចិត្តអញ្ចឹងខ្ញុំលាបរៀងច្រើនបន្តិចហើយបន្ទាប់មកយើងចាប់ពងទាចៀនរបស់យើងហាន់ទៅសាច់តូចៗដាក់ចានមកពងទាហ្នឹងចៀនក្លុកអញ្ចឹងដាក់គ្រឿងតិចតិចឡមឡមព្រោះយើងត្រូវញ៉ាំមួយជ្រក់មួយទឹកត្រីកោះកុងឲ្យទៀតចឹងមិនប្រៃពេកហើយបន្ទាប់មកដាក់សាច់ជ្រូកចៀនរបស់យើងប្រឡាក់ភ្លាមចៀនភ្លាមចឹងវាអត់សូវក្រហមល្អម៉ានេះដាក់មកល្មមមកសាក់មួយម៉ាត់មួយបាយមកកុំច្រើនពេកអញនឹងតលាន់បន្ទាប់មកតិចខ្ញុំលាបទឹកខ្លាញ់ទៀតដោយសារមើលទៅរៀងស្ទើរហើយជ្រូករបស់យើងនឹងខ្ញុំធ្វើភ្លាមញ៉ាំភ្លាមដោយសារយើងធ្វើមួយទឹកខ្មេះចឹងយើងអាចញ៉ាំបានភ្លាមភ្លាមចូលជាតិល្អតាដាក់ជ្រូកលើចានមកហើយជ្រូករបស់យើងលាយមួយខ្ញីមួយអីទៀតតំណងដែរហើយបន្ទាប់មកយើងសើជាមួយទឹកត្រីកោះកុងពីលើទៅគង់ចុងក្រោយយើងច្បល់ចូលគ្នាដដែលទេហើយក៏មានជាមួយទឹកស៊ុបបានមួយចានដែរដោយសារយើងយកឆ្អឹងស៊ុបហ្នឹងយកមកស្ងោរបានពីរបីដុំហាន់បន្លែអស់ភ្លេចទុកសម្រាប់ធ្វើទឹកស៊ុបចឹងយកអាជ្រក់ដែលយើងត្រូវធ្វើហ្នឹងយកបន្លែពីហ្នឹងមកដាក់ខ្លះមួយទឹកស៊ុបហើយយើងមានម្ទេសឆានៅក្នុងទូមួយកែវដែរអញ្ចឹងឥឡូវយើងដាក់ចូលគ្នាទៅច្បល់ទៅគឺថាតំណងដែរហើយរសជាតិឆ្ងាញ់គួរសមហើយចំពេលដែលយើងកំពុងឃ្លានផងហើយជ្រក់របស់យើងលាយខ្ញីផងអីផងឈ្ងុយឆ្ងាញ់ដែរតារូបភាពមិនសូវតំណងម៉ាទេប៉ុន្តែនៅក្រៅឃើញតំណងជាងហ្នឹងខ្ញុំអត់ចេះថតអញ្ចឹងបាយស៊ុបរបស់យើងរួចហើយចឹងឥឡូវយើងធ្វើការញ៉ាំ។